ឪវាលាក់មិនឲ្យឪវាដឹងថាវានឹងកិច្ចសាលាកិច្ចអីទេប៉ុន្តែកូនតោះកូនហាហាកូនតោះកូនមិនតរោនៅចៃដីមកដើរគេលើកលើចឹងដើរតលឹងចឹងគេសួររកកូនតែទួតរាទួមិនទៅសួរកូនមកសួរខ្ញុំខ្ញុំមិនដឹងវាទៅណាគេលើភ្លើចឹងឲ្យនៅផ្ទះមើលកូនបាត់កូនទៅទី3ប៉ុន្តែមិនដឹងវាទៅណាអាខ្លះវាចូលបកូនអាខ្លះវាទៅណាទៅណីអូនីឡាវាទៅរៀនអញ្ចឹងអាទួតរាទួតទៅអាទួតដឹងឯងនីឡាទៅរៀនវាទៅរៀនណីអត់សួរថាវាទៅរៀនអត់សួរថាវាទៅរៀននឹងមកនៅឯចុះអាទួតអីគេឆ្ងល់ដល់គាត់ឲ្យចូលបន្ទប់ទឹកហ្នឹងក៏យូរដែរអើកូនឯងសួររហើយមកពីណាអានេះធ្វើដូចមកពីឡងខ្មោចចាំមកពីណាមកពីទីឡានគេហ៎មកពីរត់លេងមកពីរត់លេងហើយឲ្យសៀខោចឹងខោចឹងកូនឯងមើលមើលមានខោខោអាវម៉ៅហ្នឹងហ៎អើយវាក្តៅស្អុះវាហើយនីឡាស្រាននីឡានីឡាវាទៅរៀនប្រាប់ទៅរៀនថ្ងៃអីរៀនស្មារតីវារៀនចិនយោហោជីយោហោកុំសំក្លុំគ្នាជាមួយកូនពេកប្រាប់ហើយវាសំក្លុំឯងវាទៅរៀនតួមក7យក8យកបានចាញ់ប្រាប់ប៉ាត្រង់នីឡាត្រានីឡាតួអេកុំប៉ះប៉ោអូអំដងទេទៅអើអើទៅទៅរៀនទៅរៀនក្នុងកូនប៉ះប៉ោមិនមិនមិនប៉ាឡើងជឿម៉ែកណ្ដាលឯងមានកណ្ដាលឯងប្រាប់ត្រង់នីឡាត្រានីឡាអំដងទេតែសំក្លុំគ្នាមួយនីឡាមែនទេកូនទៅស៊ីបាយទៅតួអូមិនដឹងទេតែសបាត់អត់អត់ដឹងទេនីឡាទៅណាអត់ដឹងទេមិនបាយបូនសំក្លុំគ្នាហ្នឹងសំក្លុំស្អីប្រហែលតែទៅរៀនទៅរៀនហ្នឹងឯងយើងកូនស្រីយើងត្រូវប្រយ័ត្នប្រយែងតិចកុំប្រដៅកូនខ្លាំងពេកណាស់ប្រយ័ត្នប៉ុណ្្នឹងឯងចុះលើកឡើងទៅវិថីកូនអេស្ដាយខ្ញុំនេះឡើយកូនអើគេមានដល់លើខ្លួនឯងបច្ចាក់អំប៉េះឡេះប៉េះឡេះប៉េះឡេះហ្នឹងអើយម៉ែក្តៅស្អុះកូនគេក្តៅស្អុះម៉ែពូទៅណាក៏អក្រក់ម៉េះម៉ែតែជំនាន់ពីដើមផ្ដើមកុំកុំតែតាមេជើងគេមកឃើញផងអើការជំនាន់ម៉ែឃើញហ៎មួមតែបានឃើញមេជើងម៉ែតាមជក់ឡើងរិចបានបានឃើញងាប់ហ្នឹងក៏ដល់ឋាននឹងរិចអត់ឯងកុំទៅលើពេលឥឡូវលើស្លៀកមកនេះអាលើនេះវាលើអាផ្សិតវាផ្សិតយកស្លៀកតាមនេះឲ្យតាំង live វីដេអូឲ្យតាំង2017គេស្លៀកឲ្យលិចត្រឹមហ្នឹងហើយចាំដល់2027គេដើរឲ្យយល់ហ្មងបាច់ស្លៀកអីតែម៉ែពុកនេះខ្ញុំចង់ទិញទូរស័ព្ទហ៎អត់ទិញទូរស័ព្ទអីទេខ្ញុំអត់មានទូរស័ព្ទប្រើទេរួងអីតែឲ្យកូនមួយទៅតែ20ជាងអាចុច7អាតំណឹងតាមកូនជំនាន់អញញ៉ែគ្នាអាចុច7គ្រាន់តែទេរកកូនវាទៅទៅអត់មានអត់មានឲ្យអត់ទេមិនអាចុច7ទេ iPhone 7ចង់តាក់តងជាមួយម៉ែអើអុចធូបញ៉ៃមកអេចាំបាច់អុចធូបញ៉ៃអីពុកស្អីគេទីរក77អូយពុកអញទិញទូរស័ព្ទខ្ញុំខ្មាស់គេណាខ្ញុំទៅរៀនម្ដងម្ដងណាអូយមួយគេនេះគ្នាល្អអត់ចាំវិថាយ៉ាកូនឯងទៀសិតសវែនអានោះរត់តខោស្លៀកគ្មាននេះចាំមកឯងទិញឲ្យវាមកឯងទិញឲ្យវាទិញឲ្យវាវាអត់ស្លៀកវាស្លៀកតខោទឹកនោមវាថាល្ហោអត់មានទិញឲ្យមានដំណឹងតាមកូនទេទូរស័ព្ទប្រើមកអូយម៉ែម៉ែឯងមកទិញទូរស័ព្ទឲ្យខ្ញុំហ្នឹងខ្ញុំខ្មាស់គេណាមកទិញខ្ញុំអូយឯងទិញឲ្យកូនមួយទៅឯងកូនវាចាំអត់ទេម៉ែមកនេះមិនដាច់ទីអីអានេះមិនដាច់សុបអីនេះដាច់សុបអីនេះម៉ែពុកទិញទូរស័ព្ទឲ្យខ្ញុំខ្ញុំអត់មានទូរស័ព្ទទេរាល់ថ្ងៃអូណែណែឈប់ឈប់ឈប់ឥឡូវសួរយោបល់តួតួទិញឲ្យអត់ទិញឲ្យអត់ទិញទូរស័ព្ទឲ្យអត់ទិញតែណែឯងតែញ៉ៃវាក៏វាស្រួលម្យ៉ាងដែរជួនកាលវាទៅរៀនយូរយើងសំណុកតេរោវាណាម៉ែវាខ្ញុំមិនចង់ឲ្យប្រាទូរស័ព្ទតែកណាប្រាទូរស័ព្ទអូយអំទិញកូនផោះពីរទេចង់របស់អីដល់ខំ
មិនចេះប្រើទូរស័ព្ទទៅបើធម្មតាតែមានប្រើទូរស័ព្ទគេផោះ Facebook ឥឡូវ Facebook ឥឡូវគេផោះពេលខ្លះរូបភាពពិបាកទទួលយកបានរូបភាពអាភៀជួនណាទៅអាចឆាតរងគេច្រឡំណាត់ចុះណាត់ឡើងណាត់ឡើង8ខែពួកយើងឃើញយើងឃើញគេផោះអញ្ចឹងយើងវាចោលទៅអេដឹងវាវាចោលដឹងមិននៅចុចមើលវល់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 ហ្នឹងឯងអេកូនយើងក៏យើងឲ្យកូនយើងវាចោលទៅកុំចុចមើលដូចយើងបើថាមានកូនស្រីប្របានហើយបើថាកូនប្រុសល្អវិញមានកូនប្រុសល្អវាមានប្រុសមានស្រីខ្លះចឹងហើយបានល្អកូនអត់ទេម៉ែតែឯងកូនមួយទៅតែ1000ទៀតហ្នឹងតែ1450ដុល្លារអាចត្រូវប្រាក់ខែ250ដែរអូប្រាក់ខែពុកឯង6ខែបានឯងពុកតែតែតែឲ្យកូនមួយអូឥឡូវតែឯងឈប់ហេតែញ៉ៅអត់បាត់ទៅហ្នឹងបន្តិចមកឲ្យមកមកតែញ៉ះដល់ម៉ែតោះណែហើយទៅរកខោទឹកនោមស្លៀកហេញ៉ាអើបោះអត់បោះវ៉ាខ្លែប្រាប់ដល់ជើងអញឆ្ងល់ម៉ែអញអញថាអាគប់ទិញអាគប់ឲ្យមកតមិនសិនទៅជាឲ្យមកអត់អញឲ្យទិញអាគប់ម៉ូតូជីរ៉ូអាគុកអើនឹងវាយជីជីបិះបិះគុកនឹងហ្នឹងតែចូលគុកម៉ូតូមិនមានបាយស្រូបនងហ៎ម៉ែអាយទៅដល់ថ្នាក់ខ្លែម៉ូតូហើយហ្នឹងហ្នឹងអារាប់បានហ្នឹងម៉ែអញប្រមូលលក់អស់ហើយនឹងរំតិចបានហ្នឹងបានមួយហ្នឹងអញអស់ហើយនេះដួលបើដួលអាធិហោដួលអីទេធ្នោះហួរម៉ូតូឯងញ៉ៃដោះហ្នឹងហេតោអើម៉ូតូឯងខ្សោយខ្សោយក្បាលមួយស៊ីឯងកាត់ក្បាលមួយស៊ីហើយកាត់ក្បាលស៊ីអញធាក់មែនណាហេសាកាត់ណានេះអញ្ចឹងណាឥឡូវឯងបាច់កាន់ក្បាលមួយស៊ីអញអ្នកធាក់ឯងអ្នកលិតវ៉ាត់ដែរណាអូចេះមែនហេអញសួរហើយរឿងឥឡូវអញអស់ហើយពីខ្លួនតែហែងអាថាអញលឺអាមានគោណាមានគោហើយអញសួរឯងទេអញរៀនរងថ្ងៃហ្នឹងរៀនដល់ណាហើយអញមានតែរៀនណាអញទៅតែដល់មុខសាលាថតមកប៉ុះហើយជីដល់លេងហ្មងប៉ុះ Facebook ប្រាប់មកអញថាអញដល់សាលាហើយអានេះហើយអញសួរឯងសិលមិញគ្រូរៀនមេលេខអឺអញប្រាប់ឯងហើយអឺគាត់សួរ5បូក7ប្រមាណអញមិនដឹងណាហើយមិនសួរអនុអនុវារៀងឆ្លាតជាងអញណោះអូ5បូក7ក៏ភ្លឺដែរមែន12អូមអញឃើញទេអញរៀនវារៀន5បូក7 12អាឡើយសួរនេះវិញគោគោអើគោ20គោ20អើរៀនសិលមិញហ្នឹងគាត់ឲ្យធ្វើរឿងគោអើបូកគោ20បូកគោ7ម៉ានយោបើឲ្យឆ្លើយចេញត្រូវអញអត់ដឹងទេតែថៃម៉ាក៏មិនដឹងអាសួរគ្រប់ម៉ាក់ក៏មិនដឹងសោះអញមិនដឹងបើទៀតអញមានគោតែ2ឯងសួររកគោ20លើសបាត់ហើយតែអញមានអីយោតែអញមានតែមួនអើ
ឧទាហរណ៍មន10អឺមន10ដក5សល់ប៉ុន្មានអូយមានអត់ដល់10ប៉ុណ្ណឹងមានតែ3ទេចាញ់មានមន10មែនតែមានតែ3ទេអាអាឥឡូវម្រាមដៃអើម្រាមអើម្រាមដៃមានគ្រប់ឯងលើឈាមមើលឯងកុំថាអញយកម៉ូតូខ្លះទៅទេឯងកុំឲ្យទៅផ្លូវគេឯងម្រាមដៃអញសួរម្រាមដៃម្រាមដៃម្រាមដៃនៅថ្ងៃចាំបាច់សួរអើ10ដក5សល់ប៉ុន្មានអូអញមិនដកទេដកអស់អស់បានអីកាន់ម្រាមដៃដក5នៅសល់5ហ៎អាប៉ភ្លឺម៉េចសល់10ហើយបាសដល់ម៉ែអត់ដល់5ហើយអើម្រាមដៃមិន10អើអើដល់5មិនកាត់ចោលទេអាភ្លើដកអូដកទេអូជ្រៅណាស់ដល់10ដែរអានេះហែងឲ្យទៅទៅហែងទុយចឹងហានេះបាញ់ដកក្បាលសកលហេមកមកភាក់ស្រាញ់គ្នាឌូលឌូលទាំងគ្នាទៅឡើងសិនកុំអាចដាក់លេខឡើងសិនឡើងគេឯងជីកអត់ទេជីកក្រោយជីកមុនដែរជីកក្រោយវិញជីកអត់ណាមនុស្សញាំញុំហ្នឹងឯងឡើងលឿនណាសង្ស័យណាមកមកលើអញទេណាត់ដែរទៅទៅភ័យមកចាំដល់ទួមកឡើអីតាឯងទៅសិនតោទៅក្រោយណាអីពូហ្នឹងដល់លេងកន្លែងហ្នឹងអាហ្នឹងតែសំខាន់មកឡើអឺអីបានឆ្លាតមកយ៉ាឲ្យថៃមិនទាន់ឆែណាហាឈួតអីទៅក៏ញ័រសបើម៉ែអាគេមិនទាន់ឆែផងហ្នឹងណាណាចង់សុស្ដីសុស្ដីហេហានីហានីហានីអូជីពេកក្រោយនេះជ្រោះអញមិនរើសទេអាក្រោយបើអញឯងកុំខិតទៅក្រោយពេកមកចុះមកណែណែណែខិតទៅក្រោយខិតទៅក្រោយអេមកនេះមកត្រាស់ណាចាក់ហើយធ្វើអ៊ីនអនអ៊ីនអនអ៊ីនអនមានលុយចាយនេះសុំខ្លះមើលមកនេះមកហេវ៉ែមកមកដល់ពេលណាក៏ជប់មុខទៀតលុយគ្រប់គ្នាចឹងនេះហ៎សុំមនុស្សប្រុសដើរទៀតមនុស្សស្រីចាអោះអស់លុយចាយណាលើយើងរៀបគម្រោងអីមួយរលុយចាយអីកាសអីស្ដាប់អីស្ដាប់អើយអឺលក់ទូរស័ព្ទលក់ទូរស័ព្ទលក់ទូរស័ព្ទទៅអេអូនលក់ទូរស័ព្ទទៅអស់លក់ស្អីគេលក់ទូរស័ព្ទលក់ទូរស័ព្ទលក់ទូរស័ព្ទណាតាមណាហ្នឹងនេះ iPhone នេះ iPhone អូហ៎នេះ iPhone នេះទូរស័ព្ទទៅចេញសិនណាដកកាសចេញសិនហើយគេលក់អីគេលក់អីគេលក់ទូរស័ព្ទហ្នឹងទូរស័ព្ទហ្នឹងប្រើស្អីណាបងអស់ស្អី4ហើយសំខាន់លក់អូនឯងលក់ទូរស័ព្ទឯណាស្អីអូនឯងហ្នឹងស្អីណាស្អីអូនឯងហ្នឹងឲ្យដោតនេះស្អីគេមានស្អីអ្នកកាសទៅទេចាំដោតមិនដោតផ្លូវអីបងកុំឲ្យខ្មាស់គេអញ្ញាឥឡូវបាច់និយាយច្រើនណាស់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 ដាក់ដាក់ដាក់នេះមកណាស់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 បងប្រាប់មានស្អាតអត់មានទូរស័ព្ទថៃណែឥឡូវយើងអស់ហើយណាអញ្ជៀននាឡិកាថ្ងៃមុនកវលលីឡា3ដងហើយខ្ញុំអស់លេងណាទូរស័ព្ទម៉ែខ្ញុំទៅមិនទិញឲ្យទៀតអីទូរស័ព្ទទំទិញពីណែណាម៉ែខ្ញុំទៅទិញឲ្យណាណាណាសាប់អាអាណាណាទូរស័ព្ទមកទិញទៅម៉ែគេមើលទិញមើលអឺទូរស័ព្ទណាគួតចាហេហេឥឡូវចេះហេហេហេមកណាមកឈប់ទៅយកទូរស័ព្ទសិនណាចាំមកយកមកគេទិញទូរស័ព្ទឲ្យបានហើយឈប់គេភ្លេចយកមកឥឡូវចេះយើងមានតែរៀបកម្រងមួយអាយຕົកណាណាអូឲ្យញ៉ាំមើលទូញ៉ាំខ្ចងមែនទេទូរស័ព្ទគ្នានឹងភ្លេចនៅកន្លែងញ៉ាំអីមិញអូលយម៉ែណែណែណែបាទលើគ្នាប្រាប់អីអត់ទេយកមកនេះសិនអូម៉ែគ្នាទៅមិនទិញឲ្យទេទូរស័ព្ទហ្នឹងជមើពួកឯងស្ដាប់គ្នានិយាយឲ្យច្បាស់ទូរស័ព្ទហ្នឹងប្រើបាន2ថ្ងៃថ្ងៃហ្នឹងទៅម៉ែទៅទៅទិញឲ្យហ្មង1400ជាងអើលក់ទៅអាហ្នឹងលក់មិនអត់ខាតដើមទេលក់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 ទិញឆ្នាំលក់ទិញឆ្នាំមិត្តភ័ក្ដិទាំងអស់មានហ្នឹងមានជាងគេគ្រូសាស្ត្រហ្នឹងធុងធៀងជាងគេលក់ទៅឥឡូវបើសិនជាលក់នាំតែម៉ែស្រីឲ្យទេឥឡូវជាងរៀបគម្រោងថាធ្វើម៉េចទៅចោលប្លន់អូយលើអលអូនឯងជិះម៉ូតូមកទុកបងដាក់ប្លន់បងប្លន់ណាបងប្លន់បងឆក់វឹបទៅអូនឯងថាអូចោលប្លន់ចោលប្លន់ចោលប្លន់បងរត់បាត់ហើយទៅពេលយើងចាំលក់ចែកលុយគ្នាចែកហ្មងអញ្ចឹងបានន័យថាឲ្យពួកខ្ញុំហ្នឹងធ្វើជិះម៉ូតូហើយបងឯងហ្នឹងត្រ
ើចោលធ្វើចោលចោលចោលឆក់ឆក់សាប់អឺអឺល្អដល់លីឡាអឺមែនចាំឲ្យលីឡាអាបន្ទោសហីទោះជាបាត់ក៏គាត់បន្ទោសដែរតោះឥឡូវចាំឃើញចាំឃើញមនុស្សមកចាំស្រែកហ្នឹងហើយហ្នឹងចាំឃើញមនុស្សមកបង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 ចាំនោះគេបាត់តែអូតូដាក់ម៉ៃស្អីបាត់តោះយើងជីមតោឆ្វែលឆ្វែលសិនណាហ្នឹងហើយហើយចាំបើឃើញមនុស្សមកយើងឆក់ហ្មងហ៎អើអើឃើញមនុស្សមកបងឆក់បាប់អូនឡៃស្រែកចោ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 អូព្រមប្រកាច់ព័ន្ធទៅមើលប៉ូលីសផងណាហើយហើយខ្ញុំទុកទូរស័ព្ទមិនទៅទូរស័ព្ទអូនឡៃកាន់បញ្ញេងចេះកាន់ចឹងហ៎អើអើឃើញនិយាយចឹងឲ្យគេដប់វិញទៅឲ្យនិយាយទូរស័ព្ទផងអើអាឥតដប់ឲ្យជិះកោប្រហែលនេះលឿនវើយដាក់ញ៉េចេះតិចចឹងអូខេឃើញអើងាយយ៉ាត់ផត់ផត់ខ្នល់វើយអើឯងហែងគូធំបាក់គួយធ្លាក់អូតែអង្គុយមកហៀងក៏បានដែរមកគ្នាគូទៅអាតមុខតិចទៀតអាកានទៅវិញកានតមុខតិចទៀតតែគ្នាជួយទៅមើលមកចាហៀងមានមនុស្សមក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 បងមកគេមកឲ្យចូលសម្រាមតបោះចោលនេះអត់ព្រមទៅសម្រាមបោះចោលទេអើយចាំតែឯងស្រីនឹងបោះចោលរំរងឃើញទេមាញ់អត់ឃើញទេអត់ឃើញទេតើឃើញទេអត់ឃើញអូយតាមនឹងដៃនឹងមកយកកន្លែងយកទៅតាមទៅតាមម៉ែលីឡាជួយតាមតាណែណែហេធ្វើម៉េចទៅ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 ពោះផោះទៅបាត់ទេទៅហៅម៉ែឯងមកអត់ទៅហៅអឺហៅហៅប៉ាម៉ែឯងមកអឺនេះតាម៉ាក់នេះហេទេណាអឺអឺឯងហែកធ្វើជុំផងអឺអឺធ្វើជុំអឡូម៉ាឡូប៉ាអឡូម៉ាអឡូកូនអឡូម៉ាអើយម៉ាអីគាត់ប្រឡងជាប់យំដែរមៃអូនអូនថៃមកពីណាចូលប្រាំជួយខ្ញុំនេះអូនមេអូនឥឡូវកូនកាយថៃកូនកាយថៃឥឡូវកូនកាយថៃកូនម៉ែចោលលុយទូរស័ព្ទបិញឥឡូវកូនអាយងាប់អត់ទេអត់ទេចោលចោលទូរស័ព្ទហើយណាមើលឲ្យចោលចោលទូរស័ព្ទដល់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 មកលឿនណាណាឯងណាណាមកដល់ណាណាមកដល់ណាទៅដល់ហែមអឺមើលហែមនៅខាងណាដែរលឿងណាដល់ហែមមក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 អីជនរងគ្រោះរត់លួចអេលោកប៉ូលីសជនរត់លួចជនរងគ្រោះឯណារត់លោកប៉ូលីសនេះនេះកូនខ្ញុំដាក់ដាក់ចោលចោលគ្រោះនេះខ្ញុំបីនេះខ្ញុំបីអ្នកនេះជនរងគ្រោះមូលហេតុអីចោលឆក់ចោលឆក់ទូសាប់ពូចោលឆក់ទូសាប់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 ចំប៉ែអប់ហៅឥឡូវមានករណីឆក់ទូរស័ព្ទនៅម្ដុំវត្តភ្នំអឺខាងខាងលិចអាំងស្តាតអូឡ িম ពិកខាងលិចតាខ្មៅនឹងត្បូងចំចៅចិនពេញអូយណាបងអូយជុំគាត់អូយជុំគាត់ទៅចាំស្ទាក់អាកំឡុងឡើយវាមានតែតាខ្លួនណាតាមណាតាមផ្លែនេះនេះតាមផ្លែនេះពូតោយទៀត
នៅភូតាផ្លុននោះតាមណាតាមផ្លូវហ្នឹងហើយភិនភាកចោលវាមកអាមកជីមតោមកអីមកដោយពួកឯងហ្នឹងហីទំចាញ់ប៉ុះមាញ់ទេអត់ទេមកសរៀងពួកឯងមែនយាយមែនវាទៅវាជីមម៉ូតូមកហើយដល់ពេលអញ្ចឹងពូម៉ាក់ខ្ញុំនេះកាន់ថតសេលហ្វីចុះគ្នាឥឡូវអត់បញ្ហាទេម៉ាក់អ្នកម៉ាក់អ្នកលើកម៉ូតូឡើងអត់មានលបស់ស្នាមមែនអីអត់ទេពូឡើងទៅឡើងលោកលេសជួយតាមដានចាប់ជនអូខេឥឡូវកម្លាំងពងដាក់តាមកោដៅរៀបចំនឹងពតចាប់ក៏ប៉ុន្តែមានអ្នកចិត្តខាងអាចមើលឃើញសាកសៃបានទេខ្ញុំមានតាយាយមើលក៏ត្រូវគ្នាតាយាយតាយាយណាតាយាយគាត់ថាតែគាត់តែម្ដុំហ្នឹងអាឥឡូវហៅចាស់តែគាត់មើលមួយណានៅក្នុងហ្នឹងអូអូតាម្ចាស់តាអូចាស់តាអូចាំមកជ្រុងហ្នឹងអូអូមើលអូអូម្ចាស់តាអូចាស់តាទៅឯងអត់នៅឯងអត់នៅឯងអូនណាស់ពូណាស់សលេងហ្នឹងអូមកអូបងអូសុំជួយបងអាយឡើយសុំបងប្អូនស្ងាត់ទៅជាការស្ងាត់បិទបើកចិត្តជាការមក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 ឥឡូវសុំស្ងាត់សុំស្ងាត់ទៅគាត់ផ្លេចធ្វើការអ៊ំបាទបាទមិនលំជើជើជើខ្ញុំអត់ដៅទេអូមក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 អូម៉ាញ់ដៅលឿនអ៊ំស៊ីម៉ាំអ៊ំណាបាទឥឡូវអ៊ំមកនេះខ្ញុំជួយឲ្យអ៊ំជួយបំភ្លឺដើម្បីឲ្យមានករណីឆក់អ៊ំម៉ាញ់ហ្នឹងថាអឺអូនផ្លេអូនផ្លេអូនអូនអូនផ្លេអូនផ្លេអូនអាចស្ងាត់បានអូនអូនផ្លេថ្លង់ណាអូនអឺឥឡូវចេះមានបញ្ហាឆក់មិញអូមានបានឃើញពីហេតុការណ៍ពិតប្រាកដទេអូអត់ដឹងអត់ដឹងហ្មងអត់ដឹងតែអូនអូនថាអូមឃើញហេតុការណ៍ចៅឆក់មិញអត់អត់ទេអត់ទេឃើញខ្ញុំខ្ទប់មាត់ជាប់ប្តីខ្ញុំបាត់ភ្នែកចិត្តអីពុះពុះតែគាត់មានកាមេរ៉ាសុវត្ថិភាពឲ្យឆែកកាមេរ៉ាមើលមកទៅអូអត់ទេបាច់ឆែកទេពុះមកឆែកទេខ្ញុំមានអីបាត់តទូសំណងមានអីហ៎អីគេធ្វើការមួយពូសមត្ថកិច្ចពូមិនមែនត្រង់ញៀនទេពូត្រូវស៊ើបសួរពីហេតុផលស៊ើបកែអត់ច្បាស់ចាប់ជួយលើបានឥឡូវសុំទូលអំខានអំដើម្បីឆែកមើលកាមេរ៉ាសុវត្ថិភាពដើម្បីឲ្យដឹងពីមុខមាត់ចៅនិងផ្លាក់លេខម៉ូតូពាក់អាវពួកអីពួកអីងាយស្រួលសមត្ថកិច្ចធ្វើការមួយខ្ញុំជំរាបប្រាប់ថងទៅកាមេរ៉ាសុវត្ថិភាពរបស់ខ្ញុំនេះចាប់ណែមចាប់ចៅអត់ជាប់ទេខ្ញុំរងថ្ងៃដាក់ចាប់តែប្រៃខ្ញុំតែខ្លាចមានស្រីហ្នឹងហើយអំអំអំបាច់លាក់ទេអំបាច់ភ័យទេសហការមើលព្រលិះទៅអូបាទអូមកមានរឿងអីត្រូវផាច់ទៅឈប់ត្រឹមខ្ញុំស្អីមួយឲ្យពូធ្វើការបាច់ទេពូបាច់ឆាយទេប៉ុណ្ណឹងមានអីសួរមកភ័យខ្ញុំបើអូមយ៉ាងយ៉ាងមានអូននិយាយឲ្យព្រលិះទៅឆាយឆាយឆាយប៉ុណ្ណឹងពូបើសិនជាអូមជាប្រជាពលរដ្ឋមិនថាការជាមួយសមាជិកយើងមិនអាចវែកមុខចាប់ចោលបានទេអញ្ចឹងថ្ងៃនេះកូនគាត់ថ្ងៃក្រោយនឹងកូនអ៊ំគ្រួសារអ៊ំអញ្ចឹងវាប៉ះពាល់ដល់សង្គមដែរអ៊ំណាឥឡូវអ៊ំឯងជួយបាយបំភ្លឺតែឥឡូវអូខេតាយើងឆែកកាមេរ៉ាអត់ទេឈប់ជុំណាអត់បាច់ចុះម៉ែបាច់គេមួយមីងហើយនៅម៉េចមិននិយាយមកកូនខ្ញុំសែកមកនេះមកមិត្តភក្តិឥឡូវមិត្តភក្តិខ្ញុំវានាំខ្ញុំទៅជក់គ្រឿងញៀនពោចចចទូរស័ព្ទទៅតោកអីគ្រឿងញៀនខ្ញុំអត់លុយពួកវាអត់លុយទិញក៏ធ្វើល្បិចរៀបល្បិចនឹងចាប់អញ្ចឹងធ្វើចាប់នេះនេះខ្ញុំអូតែបញ្ហាមិញហ្នឹងកុំដៃលាក់យើងចេះសម្ដែងថារត់ឆែកកាមេរ៉ាទូរស័ព្ទកាមេរ៉ាឥឡូវស្ងៀមមិញស្ងៀមមិញស្ងៀមទូរស័ព្ទកាញ់ដោះស្រាយឥឡូវខ្ញុំត្រូវការខាត់កូនបងដើម្បីទៅពុកលេខ3បំភ្លឺកាយពិតតែពូខ្ញុំមកទៅទេបងហើយជាពិសេសអ៊ំបងពូមិញដែលមានកូនដែលពុករវៃភ្លឹតភ្លើនហ្នឹងជួយមើលថែអាសាកូនចៅកុំឲ្យសេពគុតមិត្តណាមិនល្អម៉ែវាហ្នឹងខ្ញុំប្រាប់មិនស្ដាប់សោះកុំទំនើងតាមកូនពេកហើយជាពិសេសអ៊ំណាសុំទោសណាយើងទៅសហការជាមួយបលីដើម្បីជួយបំភ្លឺអ៊ំឡើយរឿងចឹងចឹងគឺមិនទេតាមបលីឲ្យបានចាត់ចែងទៅមកឡើយមកពីអូនពីរនាក់នេះទៅផងនេះមកបងប្អូនគ្នាហ្នឹងខ្ញុំឈប់ធ្វើចាស់ហើយបងខ្ញុំធប់ធ្វើចាស់បាទអរគុណច្រើនបាទរឿងកំ pl ែងខ្លែងសិនមកចាប់រមមកឆ្កងសូមមេត្តាកថាទៅទៅផងដែរបាទសូមអរគុណច្រើនបាទសូមអរគុណដល់ក្រុមកំ pl ែង CBS ដែលបានផ្ដល់